សួស្តីប្រិមត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតហើយជាមួយនឹងអត្ថបទសារពរមានថ្មីថ្មីប្រចាំថ្ងៃពីឆាណែលតតាល់HD បាទថ្ងៃនេះខ្ញុំបាទសូមដកស្រង់សារពរមានមួយបាទតកតងនឹងអ្នកស្រីត្រីដាណាបាទរៀបចូលហាងសម្លៀកបំពាក់ទៅហើយស្រាប់តែថៅកែហាងពេជ្រអ្នកស្រីត្រីដាណាប្រទះឃើញលោកយាយម្នាក់ដើរលក់នំដោយក្តីអាណិតអញ្ចឹងយើងចង់ដឹងថាតើអ្នកស្រីត្រីដាណាគាត់នឹងធ្វើអ្វីចំពោះលោកយាយបាទ ក៏រៀបនឹងចូលក្នុងហាងសម្លៀកបំពាក់ទៅហើយប៉ុន្តែគាត់ក្រឡេកឃើញលោកយាយចំណាស់ហើយគាត់នឹងមានអ្វីនឹងជួយទៅដល់លោកយាយបាទប្រិមត្តអស់គ្នាកុំភ្លេចជួយចុច Subscribe Like និងSave បានបង្ហោះរូបភាពប្រមាណសន្លឹកបង្ហាញពីសកម្មភាពរបស់គាត់ជាមួយនឹងលោកយាយដល់គួរឲ្យអាណិតម្នាក់ដោយលោកយាយមានវ័យចំណាស់ទៅហើយមិនដើរសំទានគេទេផ្ទុយទៅវិញលោកយាយបែរជាខំប្រកបមុខរបររែកនំលក់តាមចិញ្ចើមផ្លូវទៅវិញអ្នកស្រីត្រីដាណាបញ្ជាក់ថាគាត់រៀបនឹងចូលក្នុងហាងសម្លៀកបំពាក់ទៅហើយ នៅឯខេត្តសៀមរាបក៏ក្រឡេកឃើញលោកយាយរែកនំលក់គាត់ក៏បានជួយទិញនំរបស់គាត់និងចាយរំលែកនៅថវិកាខ្លះៗជូនដល់គាត់ដើម្បីឲ្យគាត់បន្តនៅជីវភាពតទៅទៀតក្រោយឃើញទិដ្ឋភាពបែបនេះហើយមានអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានចូលទៅខមមិនបាទបានចូលទៅខមមិនហើយនឹងជូនពរអ្នកស្រីត្រីដាណាសូមជួបតែសំណាងល្អគ្រប់ទីកន្លែង បងស្រីមានចិត្តធម៌មានចិត្តល្អណាស់សូមសរសើរចិត្តបងស្រីល្អខ្លាំងណាស់អរគុណបងស្រីបាទនេះជាការខមមិននៅក្នុង Facebook ផ្ទាល់តែម្ដងបាទនឹងព្រមទាំងពាក្យសរសើរជាច្រើនទៀតហើយទោះបីអ្នកស្រីមានលុយនិងមានទ្រព្យសម្បត្តិយ៉ាងច្រើនក៏ដោយក៏អ្នកស្រីមិនរើសអើងចំពោះអ្នកក្រទេបាទបាទប្រិមត្តទាំងអស់គ្នាបាទទាំងនេះគឺជាការសរសើរពីសំណាក់អ្នកលេងបណ្ដាញសង្គម Facebook ចូលទៅខមមិនក្នុងបាទផេករបស់អ្នកស្រីត្រីដាណាបាទបង្ហោះតកតងនឹងរូបភាពការជួយជន់ផ្សេងៗបាទទាំងពីការក៏ដូចជាតំណាងចាយចាយរបស់គាត់បាទអ្នកដែលមិនមានទ្រព្យធនធានច្រើនក្រខ្សត់អីហ្នឹងហើយជាពិសេសអ្នកដែលប្រឹងប្រែងក្នុងជីវភាពរបស់គាត់ទោះបីជាក្រយ៉ាងណាគាត់ប្រឹងប្រែងនៅក្នុងជីវភាពរបស់គាត់អញ្ចឹងអ្នកស្រីត្រីដាណាឃើញគាត់នឹងជួយបាទ ហើយអរគុណប្រិយមិត្តអស់គ្នាកុំភ្លេចជួយចុចពីថា Subscribe Like និងSave សម្រាប់អ្នកមកថ្មីណាបាទហើយជួបគ្នានៅអត្ថបទសារព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទ